លៀតត្រដាងហើយលោកពូជឿងវិបុលបានបកស្រោមកក្រមអ្នកសម្ដែងល្ខោនបាសាក់ដែលមកពីខេត្តកំពង់ឆ្នាំងទាំងអស់បងប្អូនជាទីគោរពរាប់អានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយពាក់ព័ន្ធជាមួយនឹងក្រុមរបស់លោកបឺតសំរាយត្រូវបានចាត់តុកថាជាក្រុមសម្ដែងល្ខោនបាសាក់នៅក្នុងពេលថ្មីថ្មីនេះរឿងដែរកំពុងតែកក្រើកនៅពេលកន្លងតើតាមការបើកតាមរយៈសាកសីមួយចំនួនបានវែងណែង នឹងអះអាងយកត្រូវរៀងរៀងខ្លួនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក្រុមរបស់លោកប៊ឺតសម្ដែងដែលមានអ្នកចូលរួមសម្ដែងដូចជាលោកយេធីមរីនិងលោកហងសាលីមនិងលោកប៊ឺតសម្ដែងនិងលោកធីមរៈស្មីនឹងក៏ដូចជាតួអង្គរឿងរងសំខាន់សំខាន់ផ្សេងផ្សេងទៀតដែលក compong តែសម្ដែងរឿងដ៏គួរអាចចាប់អារម្មណ៍គឺពាក់ព័ន្ធជាមួយនឹងរឿងលោកប៊ឺតសម្ដែងជាកូនរបស់លោកតាស៊ុនស៊ីសមត់ ឬហៅថាជាកូនអដ្ឋខាន់ស្លាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអ on នេះលោកបឺតសម្ដេចបានត្រូវបានគេស្គាល់ថាជាអតីតកីឡាប្រដាល់ឬក៏ជាអតីតដែលអ្នកពូកែខាងលេងមន់និងលបែងជលមន់នៅពេលកន្លងតើរូបលោកនៅពេលមួយរយៈចុងក្រោយនេះคล้ายទៅជាមនុស្សម្នាក់ដែលគួរឲ្យចាប់អារម្មណ៍បំផុត និងមិនត្រឹមតែបណ្ណក្រ ாய் ពេលដែលគ្រប់លោកនឹងមានសម្លេងល្អក្រអួនក្រអាវរហូតដល់មានបងប្អូនខ្លាចាត់ទុកថាលោកបឺតសម្ដេចជាលោកតាសិនស៊ីសមុទ្រទី2ជាដើមហើយមានបងប្អូនខ្លាក៏ចាត់ទុកថាលោកបឺតសម្ដេចគឺជាតារាចម្រៀងម្នាក់ដែលមានសម្លេងពិរោះដែលអាចយកជាការបានឬក៏អាចធ្វើចំនួនលោកតាសិនស៊ីសមុទ្របានថែមទៀត ពេលពនជាមួយនឹងរឿងនេះដូចឆ្នាំកម្ពុជាប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតនៅលើโลกនេះអាចគំបានពិបាកលះណានៅក្នុងពេលថ្មីថ្មីនេះរឿងរ៉ាវដែលលោកឈៀងវិបុលបានបើបង្ហាញជាបន្តបន្ទាប់ជាពិសេសពនជាមួយនឹងលោកធីមខាលីនហាបឺតសម្្រាច់បើយោងទៅតាមសេចក្តីជូនដំណឹងដោយបញ្ជាក់ចំចំបែបនេះ នៅក្នុងសេចក្តីជូនដំណំរបស់លោកថានៅក្នុងថ្ងៃទី99នេះរឿងរ៉ាវតាក់ទងជាមួយនឹងធីមប៉លីនហាបឺតសម្ដែងនៅតែមានសមមនស្សនិងរផ្សេងរផ្សេងនឹងក៏ដូចជាមានទាំងអតិភិបរវាងខ្មែរនិងខ្មែរគួរឲ្យសង្ឃេតសូមសាធនានុជនរបស់ខ្មែរស្រួចចិត្តនិងអត្តមតស្រួលនឹងក៏ដូចជាស្រុសស្រួលឈប់ខ្វែងគំនិតគ្នា ងារមករួមរួមជាមួយនឹងគ្នាដោយសុគ្តដំរមនីទៅប្រសិនមកគ្មានឧបសគ្គនៅក្នុងថ្ងៃទី100នឹងត្រូវបានចង់នៅក្នុងថ្ងៃទី22ថ្ងៃសុខខែកញ្ញាឆ្នាំ2023លោកនឹងបញ្ចេញអត្តបត្រសពអង្គរនឹងបង្ហាញផតាំងព្រមទាំងសាស្័យបញ្ជាក់ថាធីមភាលីនឬបើតសម្ដេចជាអ្នកណាហើយនៅក្នុងនោះផងដែរដោយលោកបានបញ្ជាក់បន្ថែមនៅក្នុងសេចក្តីអំពីវនាវដោយលោកបានអំពីវនាវទៀតថា weapon <Sanly> ជាមួយនឹងលោកបឺតសម្្រាច់ហៅធីមផាលីនដែលលោកបានបញ្ជាក់រឿងរ៉ាវដែលកើតឡើងចំនួន100ថ្ងៃនាពេលកន្លងតានេះដែលលោកនឹងអាចសង្ខេបត្រឹមតែ3ទំព័រតែប៉ុណ្ណោះសម្រាប់ជននាននុជននឹងរបស់ខ្មែរយើងអាចយល់នឹងដឹងថាតាធីមផាលីនបឺតសម្្រាច់នេះជាកូនរបស់អ្នកណាប៉ុន្តែបែបនេះគឺប្រកាសថាជាបុគ្គលមួយចំនួនពុំអាចទៅទូលយកទេដូចនេះ ត្រូវតែរៀបចំអត្តបត្រនេះឡើងវិញនៅក្នុងគោបំណងណាមួយឲ្យជំនាននុជុនខ្មែរនិយាយតាមពាក្យសម្ញដោយដឹងសរឬខ្មៅដោយអស់ចិត្តមឡោះហើយអត្តបត្រនេះគឺមានចំនួន40ទំព័រនិងសិក្សាវិភាគយ៉ាងលម្អិតល្អន់ស៊ីជ្រម្រូវនេះក៏លោកនឹងសូមដាក់អត្តបត្រនេះនឹងទៅតាមសោកឬក៏នីមួយៗរហូតទៅដល់ចប់ឆ្លៀតនៅក្នុងឱកាសនេះ និងលោកក៏បានបញ្ជាក់ឲ្យច្បាស់ទៀតថាចាប់ពីពេលនេះទៅលោកប្រកុសិទ្ធនិងអត្តបតនឹងក៏ដូចជាឲ្យក្រុមព្រះសុរិយាតែមួយគត់យកអត្តបតរបស់លោកយកទៅរៀបចំជាคลิปវីដេអូរុយដាក់ផ្សាយនៅក្នុងគេហទំព័រ Facebook YouTube និងឆាណែល YouTube ផ្លូវការរបស់គេទៅហើយលោកក៏សូមអភ័យទោសទុកជាមុនរាល់កំហុសខកឆ្គងនិងពាក្យពេចន៍ឬអាការាវ ිර ុទ្ធអាការាវ ිර ុទ្ធនឹងខ្លងឃ្លៀនឹងប្រយោគដែលអាចកើតមានឡើងជាយថាហេតុ ហើយខ្ញុំសូមកោតសរសើរនឹងអគុនក្រៃឡែងចំពោះក្រុមប្រសូរិយានិងក្រុមអ្នកដំណើរផ្លែលោកសេងដារានិងលោក DJ កណ្ដុលនិងក៏ដូចជាភ្នាក់ងារពែព័ន្ធរដេតទៀតដែលចំណាយពេលវេលាដ៏មានតម្លៃទាំងកម្លាំងកាយនិងចិត្តថាវិការព្រមទាំងបច្ចេកទេសនឹងចោះទៅសំភារដ៏ស័ក្តិសិទ្ធដល់កន្លែងផតាំងតកតងជាមួយនឹងរឿងនេះស្ទើរតែគ្រប់ច្រកលោះពែព័ន្ធជាមួយនឹងរឿងនេះផងដែរ លោកពូជឿងវិបុលលោកក៏បានបញ្ជាក់និងបង្ហាប់ឲ្យដឹងថានៅពេលខាងមុខបងប្អូនប្រកាសជាដឹងថាលោកបឺតសម្ដែងជាកូនរបស់អ្នកណាឲ្យប្រើប្រកាសឲ្យការសម្ដែងមួយឈុតធំនេះប្រកាសជានឹងត្រូវបានបញ្ចប់ដោយរលូនប៉တ်ដោយមិនប៉တ်មិនប៉တ်ដោយប៉တ်ដោយចំណុះពលរដ្ឋនេះមានປັນណងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like